បាទសូមគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានបព័រមីននៅក្នុងបណ្ដាញសង្គមយូធូបជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបាទលោកយ៉នអត្តបទព្រមមានថ្មីមួយទៀតហើយដែលមានចំណងជើងថាអុកញ៉ាអៀនសៀមមីធ្វើបុណ្យកឋិនម្ដងជួយជាថវិកាអស់ពីដៃតែម្ដងដែលច្រើនរហូតដល់ទៅ ជឿជាក់ថាប្រិមត្តដែលនិយមលេងបណ្ដាញសង្គមពិតជាស្គាល់ពីស្ត្រីម្នាក់ដែលមានរូបសម្បត្តិស្រស់ស្អាតគឺលោកជំទាវអុកញ៉ាអៀនសៀមមីហើយក៏ជាអ្នកជំនួយដ៏ល្បីល្បាញនិងកំពុងតែទទួលជោគជ័យផងដែរមកទល់ពេលនេះដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនដែលជំទាវអុកញ៉ាអៀនសៀមមីក៏ជាអ្នកជំនួយដ៏ល្បីល្បាញនិងកំពុងទទួលជោគជ័យផងដែរ មតលពេលនេះដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនចំណែកនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2020នេះកន្លងផុតទៅថ្មីៗនេះដូចជាការក្រុងទុកគេឃើញលោកជំទាវអុកញ៉ាបានធ្វើពិធីក្រុងពេលីបុកគ្រឹះសាងសង់ភូមិគ្រឹះថ្មីរបស់ខ្លួនមើលទៅពិតជាអធិកអធមណាស់ព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនថែមទៀតចំណែកនេះថ្ងៃទី22ខែ ខែតុលាឆ្នាំ2020នេះគេឃើញម្ដាយលោកជំទាវអុកញ៉ាបានធ្វើបុណ្យកឋិនទានមួយមើលទៅពិតជាអធិកអធមណាស់ជាស្ដែងអុកញ៉ាបានបញ្ជាក់បន្ថែមថាគ្មានអ្វីសប្បាយចិត្តជាងធ្វើបុណ្យរួមបងប្អូនយើងទេមិនអត់បងប្អូនថ្ងៃទី22ត្រូវជាថ្ងៃ9រោចអ្នកម្ដាយគាត់បានធ្វើបុណ្យកឋិនទាននៅវត្តសំរោងកៅសវណ្ណរាម ភូមិត្រាច់នេះខ្ញុំមកញ៉ែអៀនសៀមមីបានចូលបុណ្យអ្នកមានគុណទាំង2ចំនួនបាទ4000ដុល្លារហើយបានចូលបុណ្យកសាងវត្តដូចជាបាទចិនដាឡើងវិហារនិងបាទបែបាឡាំងព្រះបើនឹងមានអំណោយបាទជូនដល់ចេះ100ជាងគ្រួសារមានដូចជាសរងមួយក្រមាមួយនិងលុយចំនួន20000រៀលក្នុងនោះមួយអ្នកនិងក្មេង មួយចំនួនផងដែរញាតិខ្ញុំមកញ៉ាអៀនសៀមមីសូមជូនបុណ្យដល់ពុកម៉ែបងប្អូនប្រជាជនខ្មែរទាំងអស់បានចឹងសម្រាប់អត្ថបទព្រមមានតកតងទៅនឹងលោកជំទាវអុកញ៉ាអៀនសៀមមីក៏មានតែប៉ុណ្្នឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណសូមគោរពលា